Bismillahirrahmanirrahim. Alhamdulillahilladzi arsala ilaina rasulan mubasyyiran wa nadhira wa da'iyan ila Allahi bi'iznihi wa sirajan munira. Wa syahadu an la ilaha illallah wahdahu la syarikalah. Wa syahadu anna Muhammadan 'abduhu wa rasuluh. Allahumma shalli wa sallim wa barik ala nabiyyina wa habibina Mustafa sallallahu alaihi wa ala alihi wa sahbihi ajma'in, amma ba'd. Assalamualaikum warahmatullahi ta'ala wabarakatuh. Alhamdulillah. Chenakhnom ngai ni khnyom som leuk yok merien banto tae to nung panha samaspeak satrey da chbab anukru hoy rieka khnom damnakal mu ning ham khot na khnom damnakal phsei tiet. Khnyom som leuk lang ampi avay dae ulama ban leuk lang nung masalah toy toy mu chumnuon ដែលយើងគិតថាវានឹងអាចលំបាកនឹងកើតឡើងក្នុងរូបភាពនេះប៉ុន្តែប្រសិនបើវាកើតឡើងតើអ្វីទៅជាដំណោះស្រាយត្រឹមត្រូវឬក៏មិនត្រឹមត្រូវជាការបកស្រាយរបស់អ៊ុលឡាម៉ាពេលខ្លះគាត់ពង្រីកមសាឡាឬក៏ពង្រីករូបភាពឲ្យធំដែលយើងគិតស្មាននៅក្នុងចិត្តថាមានបណ្ដាយកើតមានរូបភាពយ៉ាងនេះប៉ុន្តែបើវាចែកដល់កើតមានយើងមានការ មានចំណុចយោងឬក៏មានការជាមូលដ្ឋានសម្រាប់ការពិចារណាសម្រាប់ការវិនិច្ឆ័យច្បាប់នៅក្នុងការលើកឡើងរបស់អ៊ុលឡាម៉ាក្នុងសមាសភាពដែលច្បាប់ហាមរៀបការក្នុងពេលតែមួយដូចជាពោះមួយពីរនាក់យកក្នុងពេលតែមួយច្បាប់ហាមដូចយើងបានរំលឹកនេះហើយរវាងពោះមួយស្រីនិងពីរនាក់រវាងម្ដាយមីងខាងឪពុកឬម្ដាយមីងខាងម្ដាយជាមួយនឹងក្មួយស្រីបង្កើតរបស់ខ្លួនមិនអាចបុគ្គលម្នាក់ទៅរៀបការ អ្នកទាំងពីរយកទាំងពីរធ្វើជាប្រពន្ធនៅពេលតែមួយបានទេលុះត្រាតែផុតមួយបានចូលមួយទៀតអានេះបានដែរដោយដែលយើងបានរំលឹកនេះកន្លងមកអញ្ចឹងការលើកឡើងឧទាហរណ៍នៅក្នុងនេះគឺអ៊ុលឡាម៉ាក៏បានលើកឡើងថាប្រសិនបើវាកើតឡើងនៅក្នុងបញ្ហាអ៊ីយ៉ាបក៏វូលអ៊ីយ៉ាបក៏វូលមួយក៏ប៉ុន្តែនិកាហ្នឹងគេថានិកាឲ្យទាំងពីរហ្មងសម្រាប់សមាជិកតែមិនអាចរួមគ្នាបានទេឧទាហរណ៍ថាសមាជិកអពុក ដែលជាវលីរបស់កូនស្រីគាត់ពីរនាក់ចឹងគាត់បាននិយាយទៅកាន់កូនភាសារបស់គាត់កូនប្រុសថាគាត់រៀបការកូនស្រីទាំងពីររបស់គាត់ឲ្យទៅអ្នកឯងឬក៏ឲ្យទៅកូនឯងចឹងចឹងហើយខាងប្រុសទទួលហើយលិទ្ធទទួលហើយនិកាទាំងពីរនេះចឹងរូបភាពនេះការនិកានេះគឺអត់ត្រឹមត្រូវទេដោយសារអីដោយសារពោះមួយទាំងពីរឬក៏រវាងម្ដាយមីងហ្នឹងក្មួយបកកើតក្មួយស្រីបកកើតរបស់ខ្លួនអត់ត្រឹមត្រូវទេ រូបភាពមួយទៀតមិនមែនគាត់និកាមួយឯងទាំងពីរហ្មងឯងគាត់ប្រគល់ឲ្យម្នាក់និកាកូនស្រីក៏ម្នាក់ឧទាហរណ៍ណាហើយខ្លួនគាត់ជាឪពុកនេះគាត់និកាឲ្យកូនស្រីក៏ម្នាក់ឧទាហរណ៍កូនស្រីរបស់គាត់អៃសាមួយហ្វាទីម៉ាមួយចឹងគាត់បកកលឲ្យម្នាក់ទៀតដើម្បីដើរតួជាវលីវកលរបស់គាត់និកាឲ្យអៃសាឧទាហរណ៍និកាសម្រាប់និកាអៃសាហើយគាត់ខ្លួនឯងជាអ្នកដែលគ្រប់គ្រងនិកាឲ្យហ្វាទីម៉ា ຈັ່ງຮູບພຽບຕັ້ງປີນີ້ໃຫ້ແນ່ຕຕួលບໍ່ຈັ່ງໃດເວຕອນຕັ້ງປີນີ້ຈັ່ງມີໄດ້ຖ້າກົນປົກກໍດາຕົວນະຕີທີ່ແນ່ຕຕួលປະປົນບໍ່ກໍມຸຍອຸສາຕຕួលຟາຕິມາຈັ່ງແຕ່ກໍວ່າກັນມະນະຕິດឲ្យទៅຈໍາຕຕួលឲ្យກໍອາອິຊາຈັ່ງການລາງໃນຂົງການອີຢາບກໍຮູ້ຈັ່ງຮູບພຽບນີ້ກໍອຸລະມາເລັກລາ ឧទាហរណ៍ថារូបភាពឪពុកនិកាកូនស្រីទាំងពីរប៉ុន្តែគាត់ថាម្ដងម្នាក់គឺខុសពីរូបភាពដើមគាត់ថាម្ដងទាំងពីរហ្មងតែនេះនិកាឲ្យទាំងពីរដែរប៉ុន្តែថាម្ដងមួយអញ្ចឹងឧទាហរណ៍គាត់ថាអញនិកាឬក៏ខ្ញុំសុំនិកាកូនស្រីរបស់ខ្ញុំអាយសាឲ្យតែអ្នកឲ្យទៅសម័យទូខាងប្រុសហ្នឹងឬក៏កូនកំលោះហ្នឹងអញ្ចឹងកូនកំលោះគាត់ថាលិនទទួលហើយនិកាពី បន្ទាប់មកគាត់ថាម្មាទៀតថាលិនអញសុំនិកាកូនស្រីរបស់ខ្ញុំសុំនិកាកូនស្រីរបស់ខ្ញុំឈ្មោះហ្វាទីម៉ាឲ្យតែអ្នករឺក៏ទៅឲ្យតែកូនហើយខាងសម័យខ្ញុំថាប្រុសថាលិនព្រមទទួលហើយនិកាពីរបើរូបភាពកើតឡើងដូចនេះមានការលើកឡើងរបស់អ៊ុលឡាម៉ាថានិកាអាកអ៊ីយ៉ាបក៏មូលទី1នោះគឺត្រឹមត្រូវអ៊ីយ៉ាបក៏មូលទី2អត់ត្រឹមត្រូវទេគេមានតែសាសន៍មួយគេនេះគឺជារូបភាពមួយចំនួនដែលអ៊ុលឡាម៉ាបានលើកឡើង
មានន័យថាយើងអាចមានដំណោះស្រាយថាមានការបកស្រាយរបស់សាសនាពុទ្ធឥស្លាមផងដែរក្រៅប្រធានបទមានសំណួរមួយសួរថាចុះប្រសិនបើស្ត្រីពោះម៉ាយអស់ស្ត្រីមេម៉ាយបុរសពោះម៉ាយស្ត្រីមេម៉ាយម្នាក់ដែលគាត់មានកូនស្រីម្នាក់ដែរហើយបុរសពោះម៉ាយម្នាក់នេះគាត់មានកូនប្រុសម្នាក់ដែរ តាមហុកគុំមានអាយម្ដាយអពុកបកូនប្រុសនេះយកម្ដាយកូនស្រីនោះហើយកូនស្រីនិងកូនប្រុសនេះរៀបការជាមួយគ្នាបាទមានអពុកជាម្ដាយកូនប្រុសយកកូនហុកគុំមានបានដូចគាត់មានសម្ដួលខ្លះក៏កើតឡើងអញ្ចឹងហុកគុំមានបានពួកអ្នកទាំងពីរនេះអត់មានចប់សាច់សាលរហូតអីនេះគ្នាទេដល់ឡៃអញ្ចឹងមានន័យថាអពុកយកម្ដាយខាងស្រីនេះទៅមុនគាត់ទៅហើយចេះដល់កូននេះពេញចិត្តជាមួយនឹងកូនខាងស្រីនោះដែរកូន របស់ម្ដាយចុងមកគាត់ដែរអញ្ចឹងរៀបការចេះតែខ្លះមានលើកឡើងជាសំណួរថាយកគ្នាបានឬក៏អត់មករូបភាពអញ្ចឹងគឺអត់មានខុសអីទេអត់មានខុសអីទេនេះជាបញ្ហាដែលមានសំណួរលើកឡើងនៅបញ្ហានេះយើងសូមឲ្យអល់ឡោះគាត់សុបហានតាឡាជាម្ចាស់ឲ្យអល់ឡោះបំភ្លឺបង្ហាញយើងនៅហុកគុំតើតើនៅហុកគុំផ្សេងៗក៏ដូចជាហុកគុំតើតើនិកាសតើតើនៅកលា សូមព្រះអង្គភ្លឺបង្ហាញហើយសូមពីយើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលចង់ដឹងការពិតនេះគឺឲ្យយើងស្វែងយល់ឡើងពីព្រោះវាមានលោកកលៈនឹងគឺវាមានសន្តានសន្តានគ្នាក្នុងក្នុងមិសាឡាមួយចំនួនដែលយើងទីមទីប្រឹក្សាជាមួយនឹងអ្នកដែលស្វែងយល់ដែលបានឆ្លងកាត់ការសិក្សាសូមប្រឹក្សាណាកុំធ្វើដល់ការប្រថុយព្រោះការណាធ្វើដល់ការប្រថុយប្រឋានវាអាចនឹងជួបវិបត្តិកើតឡើងពីព្រោះថាបើសិនជានិកាសហើយ យើងគិតថានិកាសនេះហើយអស់ហើយក៏ប៉ុន្តែបែរទៅជារូបភាពនិកាសនេះមិនស្របច្បាប់ដូចជាមិនមែនលើកឧទាហរណ៍មួយចំណុចជាមួយដល់អូឡាវ៉ាឡេឡាកាលណាវាអត់ស្របច្បាប់ទេទីមួយអ្នកដែលបន្តអ្នកដែលនោះនៅជាមួយគ្នាត្រូវបំបែកតែបើគាត់ដឹងអត់ស្របច្បាប់ហើយគាត់បំពានអានេះចូលយុសាធម៌ចូលប្រកាសយានាគាត់អត់ស្របច្បាប់គឺមិនអាចនៅជាមួយគ្នាបានទេបរិសុទ្ធស្រីអញ្ចឹងក្នុងករណីនេះ បើសិនជាបានរៀបការជាមួយគ្នាហើយហើយបែរទៅជាក្រោយមកបានបណិតទៅលើផ្លូវច្បាប់ថាការរៀបការនេះអត់ស្របច្បាប់ទេចឹងមនុស្សមានវិបត្តិសេរីធម្មតាយកគ្នាជាគូសាមុននឹងកើតឡើងនឹងការរៀបពីគឺប្រើមឡើងពីការស្រឡាញ់ពីការទុកចិត្តមានទៅវិញទៅមកដល់ពេលផ្ដាច់អានឹងចេញគឺជារូបភាពមួយលំបាកហ្នឹងណាហើយហុកគុំកាលណាមិនត្រឹមត្រូវទេបើយកត្រូវតែបំបែកជាបន្តអញ្ចឹងជាការរំលឹកដាស់តឿនសម្រាប់ទាំងអស់គ្នាក្នុងនាមជាអ្នកដែលម
Assalamualaikum warahmatullahi taala wabarakatuh.